ឈ្មោះធម្មចក្របវត្តនសោតគឺខ្ញុំឈ្មោះអនន្តបានស្ដាប់មកហើយយ៉ាងនេះតាសម័យមួយព្រះដ៏មានប្រភិបត្រង់កង់នៅក្នុងព្រៃអេសីបតនាមិកទាយវ័នចិត្តក្រុងពរាណសីព្រះដ៏មានប្រភិបត្រង់ត្រាហៅនៅបញ្ចវគ្គីភិក្ខុទាំងឡាយក្នុងទីនោះឯងឲ្យតាំងចិត្តស្ដាប់នៅភាសានេះថាមានភិក្ខុទាំងឡាយអន្តថគឺថជាផ្លូវប្រតិបត្តិអមខាងដលាមកអាក្រក់ទាំងឡាយពីរប្រការនេះបបចិត្តមិនគួរសេពកប់គឺតាមិនគួរប្រព្រឹត្តឡើយអន្តតទាំងឡាយពីរយ៉ាងនោះដូចម្ដេចថណាដែលប្រកបខ្លួនឲ្យជាប់សំពះដោយកាមក្នុងកាមទាំងឡាយជាថថោកទៀបជាថរបស់អ្នកស្រុកជាថរបស់ពុទ្ធជនមិនមែនជារបស់អរិយបុគ្គលទេមិនប្រកបដោយប្រយោជន៍ឡើយថណាដែលប្រកបសេចក្តីលំបាកដល់ខ្លួនជាហេតុនាំឲ្យលំបាកកាយតទេតទេមិនមែនជារបស់អរិយបុគ្គលទេមិនប្រកបដោយប្រយោជន៍ឡើយមនាលវិកោទាំងឡាយសេចក្តីប្រតិបត្តិជាកណ្ដាលមិនលាយច្រឡំដោយអន្តថទាំងឡាយពីរយ៉ាងនោះឯងតែតថាគតបានត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រាកដប្រមាណប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីរំលត់ទុក្ខដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្រពៃដើម្បីសេចក្តីរំលត់ទុក្ខនាលវិកោទាំងឡាយគឺសេចក្តីប្រតិបត្តិជាកណ្ដាលដែលតថាគតបានត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រាកដរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្រពៃដើម្បីសេចក្តីរំលត់ទុក្ខនោះតើដូចម្ដេចអដ្ឋង្គិកមៈគឺថដូចជាផ្លូវមានអង្គ8ដល់ប្រសើរនេះឯងហៅថាសេចក្តីប្រតិបត្តិជាកណ្ដាលអដ្ឋង្គិកមៈនោះដូចម្ដេចខ្លះគឺប្រាជ្ញាយល់ឃើញត្រូវសេចក្តីត្រេះរេះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវនាលពិកោទាំងឡាយអដ្ឋង្គិកមៈនេះឯងដែលហៅថាសេចក្តីប្រតិបត្តិជាកណ្ដាលដែលតថាគតបានត្រាស់ដឹងហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចក្ខុធ្វើឲ្យកើតសេចក្តីដឹងច្បាស់ប្រាកដរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់រងាប់ដើម្បីសេចក្តីដឹងចំពោះដើម្បីសេចក្តីដឹងដោយប្រពៃដើម្បីសេចក្តីរំលត់ទុក្ខមនាលវិកោទាំងឡាយជាតិគឺកិរិយាកកើតនៃខណ្ឌជាហេតុនាំមកនៅទុក្ខចរិយាគឺកិរិយាចាស់ក្រមគ្រានៃខណ្ឌក៏ជាហេតុនាំមកនៅទុក្ខជាទីគឺជំងឺដំកាត់ទាំងឡាយក៏ជាហេតុនាំមកនៅទុក្ខមរណៈគឺកិរិយាបែកជានៃខណ្ឌក៏ជាហេតុនាំមកនៅទុក្ខសេចក្តីសោកសឹកសួលទុក្ខតមណោះនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយក៏ជាហេតុនាំមកនៅទុក្ខកាលបើប្រកបដោយសត្វសង្ខារទាំងឡាយដែលមិនជាទីស្រឡាញ់ពេញចិត្តក៏ជាហេតុនាំមកនៅទុក្ខកិរិយាប្រត់ប្រាសចាកសត្វនិងសង្ខារទាំងឡាយដែលជាទីស្រឡាញ់ពេញចិត្តក៏ជាហេតុនាំមកនៅទុក្ខកាលបើចង់បានវត្ថុណាមួយហើយមិនបាននៅវត្ថុនោះកិរិយាមិនបាននោះក៏ជាហេតុនាំមកនៅទុក្ខឧបាទានខណ្ឌទាំងឡាយ5ដែលតថាគតសម្ដែងហើយដោយបំព្រួញក៏ជាហេតុនាំមកនៅទុក្ខមនាលវិកោទាំងឡាយតណ្ហាឯណាដែលរមែងតាក់តែងនៅភពថ្មីប្រកបដោយសេចក្តីតម្រេកដោយសេចក្តីត្រេកត្រអាលមានកិរិយារីករាយក្នុងអារម្មណ៍នោះនោះជាប្រក្រតីតណ្ហានោះដូចម្ដេចខ្លះតណ្ហានោះគឺកម្មតណ្ហាមួយភវតណ្ហាមួយវិភវតណ្ហាមួយតណ្ហាទាំងបីនេះឈ្មោះថាទុក្ខសមុទយអរិយសច្ចមនាលវិកោទាំងឡាយកិរិយារំលត់បងនៅតណ្ហានោះដោយអរិយមគ្គមិនឲ្យមានសេះសល់កិរិយាលះបង់នៅតណ្ហានោះកិរិយារលាស់ចោលនៅតណ្ហានោះកិរិយារួចផុតចាកតណ្ហានោះកិរិយាមិនមានអាល័យក្នុងតណ្ហានោះឯណាកិរិយារំលត់បងនៅតណ្ហាដោយអរិយមគ្គមិនឲ្យមានសេះសល់ជាដើមនេះឯងឈ្មោះថាទុក្ខានិរោធអរិយសច្ចមនាលវិកោទាំងឡាយអដ្ឋង្គិកមគ្គ10ប្រសើរនេះឯងដោយក្តីខ្លាំងគឺប្រាជ្ញាយល់ឃើញត្រូវសេចក្តីត្រេះរេះត្រូវសម្ដីត្រូវការងារត្រូវកិរិយាចិញ្ចឹមជីវិតត្រូវព្យាយាមត្រូវសេចក្តីរលឹកត្រូវកិរិយាតម្កល់ចិត្តឲ្យនឹងត្រូវ អាតាំងគិកមាដល់ប្រសើរនេះឯងឈ្មោះថាទុក្ខនិរោធគាមិនីបដិបទាអរិយសាយមនាលវិកោទាំងឡាយចកោកើតឡើងហើយមានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថានេះជាទុក្ខអរិយសច្ចដូច្នេះឡើយមានវិកោទាំងឡាយចកោកើតឡើងហើយមានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខអរិយសច្ចនេះឯងគួរតែកំណត់ដឹងដោយបញ្ញាដូច្នេះឡើយរៀនវិកោទាំងឡាយចកោកើតឡើងហើយមានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងតទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខអរិយសច្ចនេះឯងតថាគតកំណត់ដឹងដោយបញ្ញាដូច្នេះឡើយរៀនវិកោទាំងឡាយចកោកើតឡើងហើយមានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងតទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថានេះជាទុក្ខសមុទយអរិយសច្ចដូច្នេះឡើយមានវិកោទាំងឡាយចកោកើតឡើងហើយមានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងតទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខសមុទយអរិយសច្ចនេះឯងគួរតែលះបង់ដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខសមុទយអរិយសច្ចនេះឯងតថាគតលះបង់បានហើយដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតធ្លាប់បានឮបានស្ដាប់ថានេះជាទុក្ខនិរោធអរិយសច្ចដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថានេះជាទុក្ខនិរោធអរិយសច្ចដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខនិរោធអរិយសច្ចនេះឯងគួរតែធ្វើឲ្យចាស់ច្បាស់ដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខនិរោធអរិយសច្ចនេះឯងតថាគតធ្វើឲ្យចាស់ច្បាស់បានហើយដូច្នេះឡើយមនាលវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថានេះជាទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចដូច្នេះឡើយមនាលវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានឮបានស្ដាប់ថាទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចនេះឯងគួរតែចម្រើនឲ្យកើតឡើងដូច្នេះឡើយមានវិកោទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងថោទាំងឡាយដែលពីដើមតថាគតធ្លាប់បានឮបានស្ដាប់ថាទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចអរិយសច្ចនេះឯងគួរតែតថាគតចម្រើនឲ្យកើតតថាគតចម្រើនឲ្យកើតបានហើយដូច្នេះឡើយមានវិកោទាំងឡាយប្រាជ្ញាដែលដឹងច្បាស់ឃើញច្បាស់តាមពិតមានបរិវត្ត13មានអាការៈ12យ៉ាងនេះប្រព្រឹត្តទៅក្នុងអរិយសច្ចទាំងឡាយពួននោះមិនតាន់បរិសុទ្ធល្អមានដល់តថាគតអស់កាលព្រមណាមនាលវិកោទាំងឡាយតថាគតក៏មិនតាន់ប្រាជ្ញាខ្លួនដែរជាណាត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណអត់មានសេចក្តីដឹងទៀតក្រៃលែងជាងក្នុងលោកព្រមទាំងទេវលោកមានលោកព្រមលោកក្នុងពពួកសត្វព្រមទាំងសមណៈព្រាហ្មណ៍ព្រមទាំងមនុស្សជាសមត្ថទេពនិងមនុស្សអសេសអស់កាលត្រឹមណនៅឡើយទេមានវិកោទាំងឡាយក៏ប្រាជ្ញក៏បញ្ញាដែលដឹងច្បាស់ឃើញច្បាស់តាមពិតមានបរិវត្ត13មានអាការៈ12យ៉ាងនេះប្រព្រឹត្តទៅក្នុងអរិយសច្ចទាំងឡាយពួននេះបរិសុទ្ធល្អមានដល់តថាគតក្នុងកាលឯណាមនាលវិកោទាំងឡាយតថាគតក៏បដិញ្ញាខ្លួនថាជាណាត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណអត់មានសេចក្តីទឹងអធិក្រៃលែងជាងក្នុងលោកព្រមទាំងទេវលោកមានលោកព្រមលោកក្នុងពពួកសត្វព្រមទាំងសមណៈព្រាហ្មណ៍ព្រមទាំងមនុស្សជាសមត្ថទេពនិងមនុស្សដ៏សេះក្នុងកាលនោះឯង ក៏បញ្ញាដែលដឹងច្បាស់ឃើញច្បាស់កើតឡើងហើយដល់តថាគតក៏បញ្ញាដែលដឹងច្បាស់ឃើញច្បាស់កើតឡើងហើយដល់តថាគតដូច្នេះថាសេចក្តីរួចផុតពិសេសរបស់តថាគតមិនប្រែត្រឡប់កម្រើកទៀតឡើយជាតិនេះក៏ជាទីបំផុតត្រឹមនេះហើយឥឡូវនេះភពថ្មីគឺការត្រឡប់កើតទៀតក៏មិនមានឡើយព្រះដ៏មានប្រភិយជាម្ចាស់ត្រង់ត្រាស់ទេសនានៅធម្មចក្រកបវត្តនសូត្រនេះចប់ហើយបញ្ញវគ្គីភិក្ខុទាំងឡាយក៏មានចិត្តត្រេកអររីករាយនឹងពាក្យសត្វរបស់ព្រះដ៏មានប្រភិយក្រោយក្រោយពេកនាកាលវេយកគឺនាកាលវេយកគឺប្រសូតដែលអត់មានគាថានេះដែលព្រះដ៏មានប្រភិយកំពុងត្រាស់សម្ដែង ធម្មចក្រខោគឺសោតាបតិមាកប្រាចាធុលីគឺរាកាប្រាចាគឺគឺអកុសលកើតឡើងហើយដល់ព្រះកនអញ្ញាដ៏មានអាយុថាធម្មជាតិណាមួយមានកិរិយាកើតឡើងជាធម្មតាធម្មជាតិនោះទាំងអស់មានកិរិយារលត់ទៅជាធម្មតាក៏នាកាលបធម្មចក្រកបវត្តនាសូត្រគឺព្រះដ៏មានប្រភិបត្រង់ត្រាស់ទេសនាចប់ហើយភូមិទេវតាទាំងឡាយក៏ញ៉ាំងសម្លេងអឡន់ឮឡើងដូច្នេះថាចក្រគឺធរនេះអត់មានចក្រឯណាមួយក្រៃលែងជាងគឺ សមណៈក្តីព្រាមក្តីទេវតាក្តីមាក្តីព្រំក្តីណាឯណានេះមួយក្តីក្នុងលោកសំដែងពុំបានឡើយមានតែព្រះដ៏មានប្រភិបព្រះអង្គត្រាស់សម្ដែងហើយក្នុងព្រៃអេសីបតនមិគទាយវ័នចិត្តក្រុងព្រាណសីទេវតាទាំងឡាយក្នុងចន្ទចតុមហារាជបានឮសម្លេងនៃភូមិទេវតាទាំងឡាយហើយក៏ញ៉ាំងសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងចន្ទតាវទឹងបានឮសម្លេងនៃភូនៃ ទេវតាក្នុងចន្ទចតុមហារាជហើយក៏ញ៉ាំងសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងចន្ទយាមញាបានឮសម្លេងនៃទេវតាក្នុងចន្ទតាវទឹងហើយក៏ញ៉ាំងសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងចន្ទតោសត្វបានឮសម្លេងនៃទេវតាក្នុងចន្ទយាមញាហើយក៏ញ៉ាំងសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងចន្ទនឹងមានរតីបានឮសម្លេងនៃទេវតាក្នុងចន្ទ តោសត្វអើយក៏ញ៉ាំសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងចន្ទបរមិត្តវាសវតីបានឮសម្លេងនៃទេវតាក្នុងចន្ទនឹងមានរតីហើយក៏ញ៉ាំសម្លេងអឡន់ឮឡើងដោយសេចក្តីសរសើរដូចគ្នាទេវតាទាំងឡាយក្នុងពួកព្រំបានឮសម្លេងនៃទេវតាក្នុងចន្ទបរនិមិត្តវាសវតីហើយក៏ញ៉ាំសម្លេងអឡន់ឮដូច្នេះថាចក្រគឺធរនេះអត់មានចក្រឯណាមួយក្រៃលែងជាងគឺសមណៈក្តីព្រាមក្តី ទេវតាក្តីណាណាមួយក្តីក្នុងលោកសំដែងពុំបានឡើយមានតែព្រះដ៏មានប្រភិយព្រះអង្គត្រាស់សម្ដែងហើយក្នុងព្រៃអីសីបតនមិគទាយវ័នចិត្តក្រុងព្រាណសីសំលេងសាធការឡន់លើឡើងទៅដល់រាបដល់ព្រហ្មលោកក្នុងគណៈនោះក្នុងមួយរំពេចនោះដោយអាការៈឡន់លើតតគ្នាដូច្នេះទាំងមើលលោកធៀបក៏កក្រើកញាប់ញោទាំងខាងលើទាំងខាងក្រោមនឹងញាប់ញោក្នុងទិសតាមពួងទាំងរស្មីដ៏រុងរឿងក្រៃពេកនឹងប្រមាណមិនបានកន្លងលើទេវានុភាពនៃទេវតាទាំងឡាយ ក៏កើតឡើងប្រាកដក្នុងលោកលំដាប់នោះព្រះដ៏មានប្រភិបជាម្ចាស់ត្រង់ពលឺនោះទានវាចាថាអកនដញ្ញាបានចេះถึงហើយណអកនដញ្ញាបានចេះถึงហើយណប្រហេតុនោះបានប្រហេតុនោះបានមកជាឈ្មោះនៃព្រះកនដញ្ញាដ៏មានអាយុធម្មចក្រកបវត្តនសូត្រចប់សូមអនុមោទនា។